នៅលើលោកនេះរបស់ដែលស័ក្តិសមបំផុតសម្រាប់យើង គឺជារបស់ដែលយើងមាននឹងឯងរស់នៅរាល់ថ្ងៃអត់ខ្វះទេអ្នកនិយាយថាអានេះបានសមនឹងយើងអានោះបានសមនឹងយើងឡានធំមិនសមនឹងយើងផ្ទះធំមិនសមនឹងយើងបែបនេះបានសមបែបនោះបានសមតែអ្វីដែលសមនឹងយើងពិតប្រាកដគឺអ្វីដែលយើងកំពុងមាននឹងឯងលទ្ធភាពដែលយើងកំពុងមាននឹងឯងគឺជាអ្វីដែលស័ក្តិសមបំផុតសម្រាប់ជីវិតរបស់យើងអ្នកណាថាអីសមជាមួយយើងអត់សំខាន់ទេ សំខាន់ថាតើលទ្ធភាពរបស់យើងមានអ្វីដែលសមនឹងជីវិតរបស់យើងជិះម៉ូតូកញ្ចាស់តែម៉ូតូនឹងយើងខំមកលុយទិញវាវាជូនយើងទៅធ្វើការរាល់ថ្ងៃរស់នៅផ្ទះតូចរស់នៅផ្ទះជួលគេផ្ទះបងមលុះអានឹងជាផ្ទះដែលយើងជួលគេដែលយើងបង់គេដោយលុយញើសឈាមរបស់យើងវាជួយឲ្យយើងគេងលក់ស្រួលរាល់យប់វាជួយបិទបាំងភ្លៀងខ្យល់របស់យើងរាល់ថ្ងៃជិះឡានតូចជិះឡានទាបអានឹងជាលុយដែលយើងខំរស់ដើម្បីទិញវាវាជួយយើងឲ្យទៅធ្វើការរលុយរាល់ថ្ងៃយើងមានអីត្រូវរីករាយជាមួយអានឹងកុំរស់នៅដោយមានសម្ពាធកុំរស់នៅដោយគ្មានកម្លាំងចិត្តដើម្បីរស់កុំរស់នៅបែបល្វើល្វាយទៅតាមគេសន្មត់វាអត់ត្រឹមត្រូវទេ ដែរអញ្ចឹងហាងលក់ទូរស័ព្ទដៃគ្នាយើងមានរហូតដល់4សាខាទី1គឺសាខាផ្លូវកម្ពុជាក្រោមទី2គឺគ្នាយើង VIP ហើយនិងទី3គឺនៅកែងផ្សារកាប់កោហើយនិងទី4នៅទល់មុខផ្សារទំនើប Aeon 1អញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាត្រូវការហាងទូរស័ព្ទដៃដែលមានទូរស័ព្ទសម្បូរបែបច្រើនហើយទំនុកចិត្តគុណភាពបងប្អូនអាចអញ្ជើញមកគ្នាយើង VIP ទាំងអស់គ្នា អ្នកខ្លះរស់នៅចូលចិត្តប្រៀបធៀបខ្លួនឯងហើយបំបាក់ទឹកចិត្តខ្លួនឯងមែនតើខ្លួនឯងអន់មិនដូចគេខ្លួនឯងមិនទាន់ល្អដូចគេតើតែមានដូចគេបានសមអីចឹងទៅភ្លេចគិតថាអ្វីដែលខ្លួនឯងកំពុងមានហ្នឹងណាគឺជារបស់ដែលមានប្រយោជន៍បំផុតហើយវាស័ក្តិសមបំផុតជាមួយនឹងលទ្ធភាពរបស់យើងកុំគិតថាជីវិតយើងតើតែមានដូចគេបានសមតើតែមានគ្រប់យ៉ាងដូចគេបានសមមែនទេលទ្ធភាពយើងផ្សេងលទ្ធភាពគេផ្សេងគេនិយាយឲ្យទៅបាត់ដែរ អាយើងនេះនៅល្វើល្វាយចង់ធ្វើតាមគេទាំងគ្មានលទ្ធភាពអានឹងពេលខ្លះទៅជារឿងធំទៀតយើងអាចលើសបន្ទាត់ក្រហមចូលដល់ការជំពាក់បំណុលគេដោយសារតែរឿងចង់អត់មើលលទ្ធភាពនឹងក៏មានដែរការប្រៀបធៀបវាមិនអាក្រក់ទេប៉ុន្តែកុំប្រៀបធៀបរហូតដល់បំបាក់ទឹកចិត្តខ្លួនឯងកុំមើលងាយអ្វីដែលខ្លួនឯងកំពុងមានចាយវេរីថាមអត់មានអីត្រូវខ្មាស់គេទេជិះម៉ូតូចាស់អត់មានអីត្រូវខ្មាស់គេទេនៅផ្ទះជួលនៅផ្ទះបងមលុះអត់មានអីត្រូវខ្មាស់គេទេជិះឡានទាបជិះឡានតូចអត់មានអីត្រូវខ្មាស់គេទេជីវិតយើងគឺជារបស់យើងលទ្ធភាពយើងគឺសំខាន់ណាស់កុំចង់ដូចគេជីវិតយើងជាយើងបើយើងធ្វើតាមគេបាននរណាមកធ្វើជាយើងរស់នៅឲ្យសមតាមលទ្ធភាពដោយតែចាស់និយាយថាឃើញដំរីជុះកុំជុះតាមដំរីលទ្ធភាពយើងផ្សេងលទ្ធភាពគេផ្សេង ធ្វើជាមនុស្សដាក់ខ្លួនឲ្យទៀបកសាងមូលដ្ឋានគ្រឹះឲ្យរឹងមាំរស់នៅជាខ្លួនឯងមើលលទ្ធភាពខ្លួនឯងអត់មានអ្នកណាស្គាល់លទ្ធភាពយើងច្បាស់ជាងយើងខ្លួនឯងទេមានការងារធ្វើខំប្រឹងធ្វើការ មានលុយខំប្រឹងសន្សំវិនិយោគខំប្រឹងរៀនចំណាយលុយលើរឿងដែលមានប្រយោជន៍កុំល្វើល្វាយទៅតាមគេថារឿងខ្លះវាសមនឹងភ្នែកគេប៉ុន្តែវាមិនសមនឹងឆ្នាំងបាយផ្ទះយើងទេកុំរស់ដើម្បីផ្គប់ភ្នែកគេ មានប៉ុណ្ណាយើងរស់ប៉ុណ្ណឹងទៅត្រូវចាំថាពេលដែលយើងធ្លាក់រណ្ដៅយើងនឹងទទួលបានពាក្យតែមួយម៉ាត់ទេគឺចូលរួមសោកស្ដាយអ្នកឯងមិនគួរទៅជាបែបហ្នឹងទេហើយពេលនោះអ្នកដែលធ្វើរឿងមិនសមចំពោះខ្លួនឯងនិងគ្រួសារគឺមានតែយើង